បាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ខ្ញុំបាទថ្ងៃនេះយើងមកបន្តមេរៀនយើងទៀតបាទនៅក្នុងកម្មវិធី Microsoft Word បាទបង្ហាញនៅចំណុចមួយបាទទាក់ទងជាមួយនឹងការដាក់បន្ទាត់បាទដើម្បីរៀបចំឯកសារប្រឡងអញ្ចឹងណាអ្នកទាំងអស់គ្នាបាទរបៀបថាបាទយើងដាក់បន្ទាត់បែបនេះបាទយើងយក save មួយមកបាទហើយខ្ញុំគូមួយបាទបាទឥឡូវខ្ញុំគូបាទបន្ទាត់បែបនេះអ្នកទាំងអស់គ្នាបាទចឹងហើយយើងបាទយើងចុចលើវាមកហើយយើង copy បាទខ្ញុំคลิกវាមួយបាទខ្ញុំ copy បាទដាក់វាក្រោមតិចបាទខ្ញុំ copy បាទត្រង់នេះមួយត្រង់បាទមកលើមួយបាទឃើញអ្នកនរគ្នាបាទវាអត់ស្មើគ្នាទេហើយវាកម្រិតវាក៏អត់ត្រឹមត្រូវដែរហើយវាប្រើរយៈពេលយូរទៀតឥឡូវខ្ញុំ back ទៅវិញបាទខ្ញុំដាក់ឧទាហរណ៍កន្លែងនេះខ្ញុំដាក់កណ្ដាលនេះខ្ញុំដាក់ចំឡើយបាទចម្លើយមកហើយខ្ញុំបាទខ្ញុំដូរ font វាដាក់ online ហើយខ្ញុំដាក់បន្ទាត់មួយបាទខ្ញុំ enter មកក្រោមបន្ទាត់មកអ្នកនរគ្នាបាទដើម្បីបាទដាក់បន្ទាត់ងាយស្រួលបាទឲ្យបងប្អូនប្រឡងឲ្យសរសេរត្រង់បានត្រង់ជួរល្អបាទអញ្ចឹងយើងចូលមកកាន់ទីនេះបាទចូលមកកាន់ insert អ្នកនរគ្នាហើយជ្រើសរើសយកពាក្យ table នេះបាទបន្ទាប់មកអ្នកនរគ្នាបាទជ្រើសរើសបាទតែមួយបាទបើសិននេះជ្រើសរើសតែ2ចេះក៏បានដែរអ្នកនរគ្នាបាទតែ2មកបាទប៉ុណ្ណឹងមកហើយបើសិនជាអ្នកនរគ្នាបាទចង់បានបន្ទាត់មកខាងក្រោមទៀតបាទយើងចុចកន្លែងនេះចេញសញ្ញាលេខបូកនេះយើងបូកទៅក៏វាចេញហើយបើសិនជាបាទមួយទៀតយើងដាក់ cursor ចំឯនេះបាទយើងចុច tab មកបាទចុច key tab មកក្រោមមកវា load បាទបន្ទាត់ឲ្យមកក្រោមបាទ column នេះជា column នេះអ្នកនរគ្នាបាទហើយបើសិនជាបាទអត់ចុចអ្នកនរគ្នាអត់ប្រើ key tab ទេបាទអ្នកនរគ្នាបាទមើលមកកាន់កន្លែងនេះ layout នេះហើយអ្នកនរគ្នាបាទចុច insert below នេះបាទខ្ញុំចុច insert below បាទឃើញវាចេញដូចគ្នាអ្នកនរគ្នាបាទបាទឥឡូវខ្ញុំមកចុច key tab បាទយើងចុចឲ្យជាប់មកអ្នកនរគ្នាបាទឥឡូវខ្ញុំបដូរបាទកន្លែងនេះខ្ញុំបាទខ្ញុំបដូរទៅជា landscape ទៅជាกระดาษផ្ដេកអ្នកនរគ្នាបាទអូបើกระดาษផ្ដេកវាអត់ត្រូវតម្រង់វាទេអ្នកនរគ្នាបើសិនជាវាអត់ពេញអញ្ចឹងបាទអ្នកនរគ្នាអាចបាទចូលមកកាន់បាទ layout បាទជ្រើសរើសយក auto fit នេះហើយ auto fit window អ្នកនរគ្នាបាទគឺវាពេញអ្នកនរគ្នាបាទហើយអ្នកនរគ្នាបាទបើសិនជាឲ្យពួកគាត់សរសេរបាទយើងត្រូវតែដោះបាទនេះបន្ទាត់ខាងនេះចេញហើយបន្ទាត់ខាងនេះចេញបាទហើយយើងចូលទៅសេរីបន្ទាត់របស់យើងបាទឥឡូវខ្ញុំ select លើនេះខ្ញុំចូលមកកាន់ design អ្នកនរគ្នាបាទខ្ញុំយកកន្លែង border នេះអ្នកនរគ្នាបាទចុចញ៉ាំព្រួយនេះមកអ្នកនរគ្នាអាចជ្រើសរើសបាទទំហំបន្ទាត់ឥឡូវអ្នកនរគ្នាបាទចង់យកប៉ុន្មានដែរឥឡូវខ្ញុំយកមួយបាទមួយលើ4នេះហើយខ្ញុំយកប្រភេទបន្ទាត់បាទបន្ទាត់ចុចនេះអ្នកនរគ្នាបាទបន្ទាត់ចុចហើយយើងត្រូវលុបបាទបន្ទាត់សងខាងនេះខាងនេះចេញបាទអញ្ចឹងយើងចុចលើវាមកបាទយើងចុចមួយទៀតបាទហើយយើងអូខេមកហើយកន្លែងចំណុចបាទ color នេះ automatic នេះអានឹងយើងដាក់ពណ៌បន្ទាត់ណាអ្នកនរគ្នាបាទបើសិនជាយើងបាទអត់ដាក់ទេយើងដាក់ខ្មៅហ្នឹងហើយបាទប៉ុណ្ណឹងហើយខ្ញុំចុចអូខេបាទអ្នកនរគ្នាគឺវាចេញបែបនេះបាទសញ្ញាដាច់នេះគឺអត់មានទេអ្នកនរគ្នាកុំច្រឡំមើលឃើញទៅបាទឃើញថាបន្ទាត់នឹងនៅដែរតាមពិតវាដាច់អស់អ្នកនរគ្នាឥឡូវខ្ញុំ print preview ឲ្យមើល control P មកអ្នកនរគ្នាបាទអ្នកនរគ្នាឃើញទេបាទគឺវាដាច់អស់ហើយបាទនេះគឺជារបៀបបាទដាក់បន្ទាត់ហើយបើសិនជាអ្នកទាំងអស់គ្នាបាទគិតថានេះកន្លែងបន្ទាត់នេះវាបាទវាវាតូចចឹងអ្នកនរគ្នាបាទយើងមកសេរីកន្លែងនេះបាទយើងយក font 14បាទវារីកទៅតាមហ្នឹងចឹងណាបាទបើសិនជាយើងយក font កាន់តែធំបាទវារីកទៅតាមហ្នឹងអ្នកនរគ្នាបាទបន្ទាត់វាបាទអញ្ចឹង
ឥឡូវខ្ញុំបាទខ្ញុំបែកវាមកវិញទាំងអស់បាទខ្ញុំយកបាទខ្ញុំចូលមកកាន់ page layout ហើយខ្ញុំយកបាទกระดาษ A3 បាទกระดาษ A3 ស្មើនឹងกระดาษបាទស្មើនឹងกระดาษ A4 នេះ2សន្លឹកបាទអញ្ចឹងវាគប់ចូលគ្នាអញ្ចឹងវាបត់ចូលគ្នាអ្នកនរគ្នាបាទអ្នកនរគ្នាអាចយល់ហើយបាទពេលយើងប្រឡងពេលអីបាទគឺกระดาษ RAM មកជាប់គ្នាគឺធំហ្នឹងបាទនឹងជាប្រភេទกระดาษ A3 បាទឥឡូវខ្ញុំយកกระดาษ A3 បាទនេះពីឈរបាទខ្ញុំយក landscape អ្នកនរគ្នាបាទនេះ date បាទឃើញវា load មកចេះអ្នកនរគ្នាបាទហើយយើងចុច key tab បញ្ជាប់មកអ្នកនរគ្នាបាទអធិស្ឋានកន្លែងនេះបាទកន្លែងនេះយើង control set បាទមកដល់កន្លែងនេះយើងចូលបាទមកកាន់ column នេះមួយទៀតអ្នកនរគ្នាបាទខ្ញុំផ្លេចបាទពុះចែកវាជា2បាទកន្លែងនេះចូលមកកាន់ column មកយើងយកបាទ tool នេះក៏បានឬក៏យើងអាចចូលមកកន្លែងមក column នេះតែម្ដងបាទខ្ញុំជ្រើសរើសយក tool បាទខ្ញុំគ្រីសលើ line between នេះមួយដើម្បីបាទសូនៅបន្ទាត់ដើម្បីបង្ហាញនៅបន្ទាត់បាទពុះចែកបាទខ្ញុំចុច OK បាទអ្នកនរគ្នាឃើញបន្ទាត់នេះពុះចែកហើយខ្ញុំចុច tab វាមួយទៀតបាទឃើញវា tab វា load មកកាន់ខាងនេះបាទប៉ុណ្ណឹងអ្នកនរគ្នាបាទហើយបើសិនជាអ្នកនរគ្នាបាទចង់បាទឲ្យវា fit ជាមួយនឹងกระดาษបាទយើងចូលមកកាន់បាទកន្លែង tool វានេះយក layout នេះហើយ auto window នេះមក auto fit window បាទគឺវា load ត្រឹមកាល់ខាងនេះអ្នកនរគ្នាបាទហើយបន្ទាប់មកបាទយើងទៅដោះយើង select លើនេះបាទយើងទៅដោះបាទបន្ទាត់សងខាងហើយយើងកំណត់ទំហំបន្ទាត់បាទអញ្ចឹងយើងចូលកន្លែង design នេះមកអ្នកនរគ្នាបាទហើយកលេចមកខាងស្ដាំនេះអ្នកនរគ្នានឹងឃើញបាទពាក្យ border នេះបាទវានៅបាទត្រង់ចំណុចនេះបាទបន្ទាប់មកអ្នកនរគ្នាបាទជ្រើសរើសបាទ border មួយមកបាទនេះជាប្រភេទ border បាទយើងអាចជ្រើសបានបាទវាមានច្រើនតម្រងច្រើនម៉ូដច្រើនម៉ាកអ្នកនរគ្នាបាទឥឡូវខ្ញុំយកបាទខ្ញុំយកអុចនេះដាច់នេះបាទបន្ទាប់មកយើងបន្ទាប់ជាយើងយកហ្នឹងហើយយើងយកសាយបាទយើងយកសាយប៉ុណ្ណឹងចាទំហំវាទំហំបន្ទាត់ហើយកន្លែងនេះយើងដោះចេញបាទសងខាងយើងដោះចេញអានេះដោះចេញដែរបាទអានេះ color នេះយើងមិនបាច់ដូរទេ color ដាក់ពណ៌ខ្មៅហ្នឹងបាទប៉ុណ្ណឹងអ្នកនរគ្នាបាទយើងចុច OK មកបាទយើងបានបន្ទាត់បែបនេះអ្នកនរគ្នាបាទឥឡូវខ្ញុំ print preview ឲ្យអ្នកនរគ្នាមើលបាទគឺវា load មកបែបនេះអ្នកនរគ្នាបាទនេះគឺជារបៀបបាទរៀបចំបន្ទាត់ដើម្បីបាទដាក់ធ្វើជាការប្រឡងបាទផ្សេងដើម្បីងាយស្រួលឲ្យសិស្សានុសិស្សបាទសរសេរអក្សរពេលខ្លះគាត់អត់ទាន់បាទគាត់អត់ទាន់សរសេរបានត្រង់ល្អតើយើងបាទរៀបចំដាក់ឲ្យគាត់ទៅហើយពេលដែលគាត់បាទរៀនសរសេរនៅលើបន្ទាត់បាទត្រង់ជួរហើយបាទយើងមិនបាច់រៀបចំដាក់ឲ្យគាត់ទៀតក៏បានបាទដើម្បីឲ្យគាត់ពង្រឹងបាទសមត្ថភាពរបស់គាត់ឲ្យគាត់រៀនសរសេរបានត្រង់បាទអញ្ចឹងវីដេអូនេះបាទមានតែប៉ុណ្្នឹងបាទសូមអរគុណបាទសម្រាប់ការតាមដាននិងទស្សនាបាទសូមជួយចុច Subscribe Channel ខ្ញុំបាទម្នាក់មួយដើម្បីទទួលបាននូវវីដេអូផ្សេងៗទៀតបាទសូមអរគុណសូមគោរពលា